ហ្នឹងទៀតអញទៀតឯណាដល់ហើយចូលយកឆ្មាហើយចូលទៀតអញអត់មានញញ៉ៃណាអឺអញឲ្យបងអញណាត់បានងាក់ដឹងហើយដល់តែរងស៊ីបាយហើយបិភ័យហើយដឹងហើយខ្ញុំអមនោះបញ្ញាបងមកដែរបញ្ញាបងអញឲ្យត្រូវអត់ទេបានណាអញយ៉ាងម៉េចអញនិយាយទេដល់ដល់ស៊ីបាយបាយអើយដល់តែអញវិញដល់តែអញតោះចុះម៉ែថាទេមិនអត់អីទេមកអញស្លូតណាមានអត់ស្លូតជាងមកអញទេមកចុះមកគាត់ហ្នឹងមកស៊ីបាយអីទេអញមកម៉ាក់ខ្លាចអញងប់ហ៎អាមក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 អង្គុយសិនអង្គុយសិនអូម៉ាក់អង្គុយលេងសិនណាអឺចាំអញជិះកំបាយឲ្យបិភ័យហ៎លឿនលឿនទេទៅបិភ័យទេតែអញម្ដងយូរតិចក៏វាមិនដែរហេវលឹងចង់ដាច់ស្មូនអញហេវនេះតើអញដឹងទេចាំទៀតណាដល់ពួកអញធ្វើបាយសិនជុំអាបងណាគេមកពីអ្នកអឺអាមនុស្សអឺអាមួយក្បាលធំជាងគេអាមួយមានសក់ពូកំហំអាហ្នឹងញ៉ែអូនដៃអីតិចញ៉ែអញដែរអត់កើតទេអាម៉ូនអើយអឺម៉ូនអឺណ៎នេះសោះនេះនេះនេះអឺធ្វើបាយទេពូមកអញមកលេងធ្វើបាយអាធ្វើអាខ្ជិលអាធ្វើទេអត់ខ្ជិលហ្មងអត់ទេអាធ្វើអាពូមកអញពូមកអញលេងម្ដងម្ដងមិនកើតទេធ្វើនេះនេះអញចេះធ្វើទេអត់ចេះធ្វើមិនអញថាថ្ងៃចេះធ្វើអីអរិអូនលឿនទៅបាយទៅទឹកលឿនអញចាំមុខអត់ទេអញខាញ់បងមួយនោះអាបងមួយសក់ក្រហមខាញ់ញ៉ែអញហ៎តើខ្លាចអីអាមួយហ្នឹងវាញ៉ែទេវាអីចាំធ្វើបាយស្អីហ៎ថាបាយអត់ធោះធ្វើហ៎អត់ហ៊ានអត់មានអត់ហ៊ានទេធ្វើបាយលឿនអញតោះនេះជួយយាយចាក់ស្អាក់យូមែនតែមិនចឹងហ៎អូអង្គមអត់ស៊ីបាយអរិអញអញប្រែគ្មានសង្ឃឹមហ៎អញឆ្ងល់ឲ្យស៊ីបាយតែគេម្ដងនោះវេទនាជួយមែនការស៊ីតែអភក្តីមកអាប់នោះមកបានស៊ីឌីលអញជួយមែនបងប្អូនបានបានពីកាចហើយបានអ៊ំមួយកាន់ជើងដែរអូនកុំឯងយកបានបាយស៊ីទេអញញ៉ៃអូនអត់បានហេព្រោះចាំនិយាយឯងងុំងុំហ្នឹងជីដើមមានស្អីអញជីដើមប្រុកដែរបាយណាហើយចិត្តស្អិនណាចិត្តស្អិនហ្នឹងអញឲ្យបងអូនធ្វើមិនយ៉ាងណាចិត្តស្អិនហ្នឹងគួយស្អិនណាចិត្តអាឆ្លើយដែរភ័យម៉េះបានស៊ីលុយខ្យល់ដល់កឆ្ងល់បងដែរនឹងហៅពួកម៉ាក់មកហូបបាយទៅអីពួកខ្ជិលហងអឺមិនស៊ីមិនអីបងអើយបងអង្ផាអានេះអូនហៅឯងផាច់បានបាយស៊ីនេះអឺលឿនអញហេឡូវីកមុខណាអីបាយវើយអឺយកបាយទៅណាអឺលឿនណាលឿនណាចុយម៉ាមកលេងពួកម៉ាក់យើងល្អហីអេអញហេឡូវីកមុខឯងមើលអេមកមកដល់ជិះប្រាប់អូនបានធ្វើបាយយើងស៊ីអេមអេមអេមគាត់ស៊ីបាយយើងគេខ້ອຍមកទៀតអឺអឺដល់មុខឆ្ងាញ់ហីយាម៉ាញ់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 បាយឆ្អិនឯណាមកយកបាយមកឆ្អិនក្បាលអញអេចេះមើលអង្គឯងបើអស់ហីណាអង្គអើគេស៊ីហើយអត់កើតទេទៅបាយលឿនឯខ្មាស់ពូម៉ាក់អញនេះអូនអីអង្គអីឆ្ងល់ណាហើយនិយាយលឺមែនអង្គនិយាយលឺមែនឆ្ងល់ហ្នឹងធ្វើម៉េចយូនិយាយលឺទៀតទៅខ្ចីគេមកលឿនពូម៉ាក់អញអញខ្ចីអូយតែនិយាយលឺមែនមកគេទៅខ្ចីគេលឿនមកលឿនអញទៅប្រាប់ពូម៉ាក់អត់ទេអញខ្ចីទេអីអញខ្មាស់ពូម៉ាក់អញមកដងដងងាយមកណាពូម៉ាក់អញអាណាគេអាពីហ្នឹងអូយទៅអាពីខ្មាស់ហ្នឹងមែនអូយហើយទៅខ្ចីគេលឿនណាអឺម៉ាក់ចាំទីសិនណាទីទៀតបានបាយជួយបានបានបាយជួយមួយថ្ងៃអត់មកស៊ីណៅទេមិញតំកាត់ភ្លើងឲ្យមើលមើល2ម៉ោងអូយអើមើលទៅដល់មីអូនតំកាត់ភ្លើងកាត់ភ្លើងអត់ឆេះអញជួយកាត់ឆេះបាត់ឥឡូវឆេះឆេះទុលចប់ចាំទីអើយចាំទីស្មារតីយកបាយស៊ីឲ្យផងចាំស៊ីផងគួយចាំមើលអាចាញ់ដឹងហើយតាតែគួយលឿនសិនមើលចាំទីទៀតលោក10នាទីទៀតដល់ទីចាំស៊ី10នាទីទៀតអឺ10នាទីទៀតអត់ស៊ីបានច្បាស់ច្បាស់ច្បាស់តាតាតាចាំទៀតដើម្បីមិត្តភក្តិ
អាតើតើមកតែអញបងមិនភ័យនឹងបាយពោះចង់ងល់10ទី10ទីអរឯងចាំបបអញចាំអញចាំគេមួយឯងសុំអញតើអាតើតើអីហេឡូកុំបបពោះឯងមិនចាំស៊ីបាយស៊ីអីអាមានកហើយអង្ភៈអាមានក្រអញមិនចៃអង្កគេញ៉ាំបានខ្ចីឯងចិត្តឡាអើយអង្កស៊ីចឹងសោះបានអញចាំយូរណាស់ចុះអញប្រាប់ថងថងតាំងពីដំបូងបើប្រាប់ថងថងអញកាប់អត់សំទោសបងម៉ាធ្វើម៉េចចាប់និយាយចាប់ចាំទៀតចាំទៀតចាំទៀតអរអីចាំទៀតទៀតវិញបើប្រាប់តាំងអូយបងម៉ាកុំខឹងគុំមើលមុខអាយុទៅសំនឹងអណ្ដាប់ដៃអូយកុំខឹងបងនេះសាច់ស្បាយតែពេលអើយ